បាទខ្ញុំបាទឌួងសុខាសូមជម្រាបសួរប្រិមិត្តដែលកំពុងបើកស្ដាប់ VOD តាមរយៈវិទ្យុសារិកា FM 106.5 រាជធានីភ្នំពេញវិទ្យុ FM 91.25 ខេត្តសៀមរាបវិទ្យុ FM 91.25 ខេត្តបាត់ដំបងវិទ្យុ FM 101ខេត្តបន្ទាយមានជ័យវិទ្យុ FM 99.70 ខេត្តកំពង់ចាមវិទ្យុផ្កាព្រៃ 101.75 ខេត្តរតនគិរីវិទ្យុព្រះនរាយ FM 105.75 ខេត្តបាត់ដំបងនិងវិទ្យុសំឡេងស្ត្រីសហគមន៍ FM 89.50 ខេត្តកោះចេះជាទីមេត្រីបាទហើយខ្ញុំបាទក៏សូមជម្រាបសួរដល់ប្រិមិត្តដែលកំពុងតែតាមដានបាទនៅកម្មវិធីទឹកមូលបាទនៅលើដែលកំពុងតែផ្សាយផ្ទាល់នៅលើទំព័រផ្លូវការទំព័រ Facebook ផ្លូវការរបស់ VOD ផងដែរបាទបាទនេះគឺជាកម្មវិធីទឹកមូល VOD ដែលមានខ្ញុំបាទឌួងសុខានឹងជាអ្នកសម្របសម្រួលរយៈពេល50នាទីដែលនឹងធ្វើការផ្សាយផ្ទាល់ចាប់ពីវេលានេះរហូតដល់ម៉ោង 2:55 នាទីរសៀលហើយកម្មវិធីទឹកមូល VOD មានផ្សាយផ្ទាល់ចំនួន3លើកក្នុងមួយសប្តាហ៍គឺនៅថ្ងៃច័ន្ទថ្ងៃពុធនិងថ្ងៃសុក្រចាប់ពីម៉ោង 2:05 នាទីរសៀលរហូតដល់ម៉ោង 2:55 នាទីរសៀលបាទប្រធានបទនៅថ្ងៃនេះស្ដីអំពីនយោបាយកម្ពុជាតាក់ទងចំនួនសមុទ្រចិនខាងត្បូងបាទវាគ្មិនរបស់យើងមាន2រូបបាទគឺលោកសូចន្ទាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយបាទបាទជំរាបសួរបាទលោកសាស្ត្រាចារ្យហើយនឹងវាគ្មិនមួយរូបទៀតបាទគឺលោកបណ្ឌិតមាសនីបាទអ្នកស្រាវជ្រាវឯករាជ្យពីការអភិវឌ្ឍសង្គមបាទលោកបណ្ឌិតចូលរួមនៅតាមចូលរួមតាមទូរស័ព្ទដែលលោកដោយសារតែលោកមានបេសកកម្មនៅតាមខេត្តបាទបាននៅក្នុងកិច្ចពិភាក្សានេះលោកនាងអាចចូលរួមសួរសំណួរឬបញ្ចេញមតិនៅក្នុងកម្មវិធីបានតាមប្រព័ន្ធទូរស័ព្ទលេខ092 996000ឬ081 8310 65បានបាទលោកនាងជាទីមេត្រីបាទប្រមុខរាជរដ្ឋាភិបាលកម្ពុជានឹងបញ្ជាក់ចំហថារាជរដ្ឋាភិបាលកម្ពុជានឹងមិនចូលរួមចេញសេចក្តីថ្លែងការណ៍ណាមួយគាំទ្របាទសេចក្តីសម្រេចរបស់តុលាការលើចំនួនសមុទ្រចិនខាងត្បូងដែលប្រទេសហ្វីលីពីននិងដែលប្រទេសហ្វីលីពីននឹងគឺបានប្តឹងប្រទេសចិនកាលពីខែមករាឆ្នាំ2013ដោយថានេះជាចំនួនបាទដោយនាយករដ្ឋមន្ត្រីប្រកាសថានេះគឺជាចំនួនទ្វេភាគីនិងមិនមែនជារឿងរបស់អាស៊ាននោះទេបាទបាទក្នុងពិធីចែកសញ្ញាបត្រដល់សិស្សសាលាភូមិន្ទរដ្ឋបាលនៅរាជធានីភ្នំពេញបាទកាលពីថ្ងៃច័ន្ទសប្តាហ៍មុននោះសម្ដេចនាយករដ្ឋមន្ត្រីបានថ្លែងថារដ្ឋាភិបាលកម្ពុជានឹងមិនគាំទ្រសេចក្តីសម្រេចណាមួយរបស់តុលាការអន្តរជាតិដែលកំពុងពិនិត្យលើបណ្ដឹងរបស់ហ្វីលីពីនដែលប្តឹងចិនតាក់ទងទៅនឹងចំនួនសមុទ្រចិនត្បូងនោះទេបាទហើយសម្ដេចបានថ្លែងបែបនេះបន្ទាប់ពីកាសែត The Cambodia Daily នឹងបានចុះផ្សាយថាកម្ពុជាធ្វើឲ្យខូចខាតសេចក្តីថ្លែងការណ៍អាស៊ានតាក់ទងនឹងបញ្ហាសមុទ្រចិនខាងត្បូងបាទខ្ញុំសូមជម្រាបថាកាសែត Cambodia Daily នឹងក៏បានដកស្រង់សម្ដីរបស់មន្ត្រីហ្វីលីពីនមួយរូបដែលមិនបញ្ចេញភ្នោះពីទីបញ្ចេញឈ្មោះពីទីភ្នាក់ងារព័ត៌មាន AP ថាកម្ពុជាឡាវនិងភូមានឹងមិនបានគ្រប់គ្រងសេចក្តីថ្លែងការណ៍រួមរបស់អាស៊ានដែលកោតទោសចិនចំពោះសមុទ្រចិនខាងត្បូងក្នុងកិច្ចប្រជុំបាទការពីសប្តាហ៍មុនបាទនៅក្នុងទីក្រុងគុនមិញប្រទេសចិនបាទលើដើម្បីចាប់ផ្ដើមកិច្ចពិភាក្សាខ្ញុំមានសំណួរបាទទៅកាន់បាទដំបងលោកបណ្ឌិតមាសនីសិនបាទលោកបណ្ឌិតយល់ឃើញយ៉ាងណាចំពោះជំហរផនរដ្ឋាភិបាលកម្ពុជាតាក់ទងនឹងរឿងបញ្ហាចំនួនសមុទ្រចិនខាងត្បូងនេះលោកបណ្ឌិតបាទបាទសូមជម្រាបសួរពីចម្ងាយផងបាទដល់សិនជាយើងមើលប្រតិកម្មរបស់រដ្ឋាភិបាលទីក្រុងភ្នំពេញទៅលើខាងចំនួនដែនកោះសមុទ្រនៅចិននេះដែនកោះនៅចិននេះគឺយើងឃើញថាមិនមែនជាលើកទី1ទេនេះគឺលើកទី2ហើយកាលពេលដែលប្រទេសកម្ពុជានៅដឹកនាំជាប្រធានសមាគមអាស៊ាននោះកាលពីឆ្នាំទៅមួយនោះយើងក៏ឃើញមានការស្វែងចំណិតគ្នាដែរនៅពេលនោះពេលដែលមានការប្រជុំពេលនោះដូចជាមានលោកប្រធានាធិបតីអាមេរិកលោកអូបាម៉ាមកផងហើយនៅពេលនោះសូម្បីតែការរៀបចំទទួលមេដឹកនាំទាំងពីរហ្នឹងក៏បង្ហាញពីភាពខុសគ្នាអំពីការផ្ដល់នៅស្ថានៈក្នុងការទទួលដែរយើងឃើញថាប្រទេសរាជិននៅពេលនោះគឺកម្ពុជាមានដឹកនាំប្រមុខរដ្ឋកម្ពុជាបានទៅទទួលតែផ្ទាល់ប៉ុន្តែដល់ពេលលោកអូបាម៉ាជិញមកដល់វិញគឺមិនបានប្រមុខរដ្ឋទៅទទួលទេគឺគ្រាន់តែបានត្រឹមមន្ត្រីថ្នាក់ក្រោមរដ្ឋមន្ត្រីទៅទទួលបាទនេះវាជាការបង្ហាញនៅតាមវិញមួយនៃទំនោរនយោបាយការបរទេសរបស់ប្រទេសខ្មែរយើងទៅជាមួយនឹងប្រទេសចិនមួយហើយអញ្ចឹងនៅក្នុង
ប្រមាណថ្ងៃមុននេះមានឃើញថាជាប្រតិកម្មលើកទី2ប៉ុន្តែម្ដងនេះហាក់ដូចជាមានភាពច្បាស់លាស់ជាងមុនហើយមានការប្រើពាក្យពេចន៍ធ្ងន់ធ្ងរជាងមុនខ្ញុំគិតថាពាក្យពេចន៍ទាំងអស់ហ្នឹងគឺវាលើកពីភាសាការទូតទៀតគឺពាក្យជាពាក្យថាពលមានខ្ញុំគាត់មានអារម្មណ៍ថាតាមពិតការបង្ហាញអំពីជំហររបស់ប្រទេសកម្ពុជានោះវាជាសិទ្ធិរបស់រដ្ឋាភិបាលប៉ុន្តែការប្រើពាក្យពេចន៍រហូតដល់ពលមាននេះគឺវាហាក់ដូចជាបានបង្ហាញអំពីជំហរមុខមុខរបស់យើងដែលកម្ពុជានឹងត្រូវតែនៅខាងចិនបាទនេះតាមអ្វីដែលយើងមើលពីខាងក្រៅគឺយើងឃើញជំហរបែបហ្នឹងហើយបាទប៉ុន្តែសម្រាប់ការទទួលស្គាល់នៅពាក្យបណ្ដឹងរបស់ហ្វីលីពីននេះខ្ញុំគិតថាវាមិនមានអីចម្លែកទេបើយើងទៀតធៀបកាលដែលយើងមានបញ្ហានៅព្រះវិហារយើងដោះស្រាយជាមួយថៃក៏មិនឃើញមានប្រទេសណាប្រទេសដែលมันមានការឆ្លើយបដិសេធហើយក៏មិនឃើញមានការឆ្លើយការគ្រប់គ្រងអីទៅលើចំណាត់ការរបស់តុលាការអន្តរជាតិនឹងដែរបាទប៉ុន្តែនៅក្នុងស្ថានភាពប្រទេសខ្មែរយើងនេះខ្ញុំក៏ឆ្ងល់ដែរហើយក៏រដ្ឋាភិបាលយើងថាដូចជាបង្ហាញនឹងជំហរហ្នឹងវាដូចជាវារៀងវាថាជំហរធូនថា strong ណាបាទដូចជាខ្លាំងខ្លាំងហើយខ្លាំងនេះមិនត្រឹមតែខ្លាំងទៅមុខរដ្ឋាភិបាលទេយើងក៏ឃើញមានក្រសួងស្ថាប័នមួយចំនួនហ្នឹងក៏បានសម្ដែងការគ្រប់គ្រងប៉ុន្តែរឿងគ្រប់គ្រងខ្ញុំមិនភ្ញាក់បានទេដោយសារតែរឿងមុនយើងធ្លាប់ឃើញឲ្យតែប្រមុខរដ្ឋាភិបាលសម្រាប់ថាស្អីមួយនេះស្ថាប័នខាងក្រៅហ្នឹងចាំតែផ្ញើតាគ្រប់គ្រងជាបន្តបន្ទាប់ហ្នឹងវាមិនសំខាន់ទេក៏សំខាន់ត្រង់ថាជំហរយើងជាមួយនឹងមិត្តអាស៊ាននេះយើងម្ដងនេះដូចជារៀងខ្លាំងគឺយើងឃើញថាយើងបង្ហាញរបស់នេះគឺច្បាស់យើងទៅខាងចិនច្រើនជាងការនៅជាមួយនឹងមិត្តអាស៊ានបាទបាទអរគុណចានៅលោកបណ្ឌិតបាទខ្ញុំងាកទៅបាទលោកសាស្ត្រាចារ្យសូចន្ទាវិញថាការប្រកាសជំហរបែបនេះផុនប្រមុខរដ្ឋាភិបាលនឹងវានឹងធ្វើឲ្យមានផលប៉ះពាល់អីខ្លះបើយើងនិយាយប៉ះពាល់បានន័យថាផលប៉ះពាល់វាអាចមានផលអវិជ្ជមាននៅនឹងអវិជ្ជមានបាត់មុខលើនយោបាយការបរទេសកម្ពុជាបាទលោកសាស្ត្រាចារ្យបាទបាទជាបឋមសូមគ្រប់ប្រិយមិត្តអ្នកស្ដាប់ទុកមូល VOD ទាំងអស់ជាទីមេត្រីសម្រាប់ខ្ញុំយល់ថាពាក់ព័ន្ធនឹងជំហររបស់កម្ពុជាទៅលើបញ្ហាសមុទ្រចិនខាងត្បូងជាសិទ្ធិរបស់កម្ពុជាទេក្នុងការគ្រប់គ្រងឬក៏មិនគ្រប់គ្រងទៅលើភាគីណាមួយនោះក៏ប៉ុន្តែយើងត្រឡប់ទៅមើលធម្មនុញ្ញអាស៊ានគេបានចែងយ៉ាងច្បាស់ថាអាស៊ានទាំងអស់គឺកិច្ចសហប្រតិបត្តិការគ្នាក៏ប៉ុន្តែមិនលូកដៃចូលក្នុងកិច្ចការផ្ទៃក្នុងរបស់ប្រទេសណាមួយទេដូច្នេះការសម្ដែងការគ្រប់គ្រងឬក៏មិនគ្រប់គ្រងគឺជារឿងមួយជាសិទ្ធិរបស់ប្រទេសមួយមួយបាទក៏ប៉ុន្តែសម្រាប់ខ្ញុំមើលឃើញចំណុចមួយទៅវិញគឺពាក់ព័ន្ធទៅនឹងការប្រកាសជំហរបែបនេះច្បាស់លាស់បែបនេះថាកម្ពុជាមិនគ្រប់គ្រងប្រទេសនៅក្នុងអាស៊ានក៏ប៉ុន្តែវាឆ្លុះបញ្ចាំងថាកម្ពុជាគាំទ្រចិនទៅវិញពីព្រោះនៅពេលដែលនាយករដ្ឋមន្ត្រីលោកប្រកាសបែបនេះហើយក្រសួងការបរទេសរបស់ចិនហ្នឹងបានសាទរស្វាគមន៍បាទសាទរទៅនឹងអ្វីដែលជាជំហររបស់កម្ពុជាពិតប្រាកដនោះអញ្ចឹងយើងសួរទៅវិញថាតើមានផលប៉ះពាល់អីទេសម្រាប់នយោបាយការទូតរបស់កម្ពុជាបាទមែនតើទៅកម្ពុជាយើងធ្លាប់ជួបប្រទេសយើងមានបទពិសោធន៍ច្រើនដែលពាក់ព័ន្ធទៅនឹងការបង្ហាញជំហរច្បាស់លាស់ជាមួយប្រទេសណាមួយយើងធ្លាប់ជួបហើយជាមួយនឹងចិននៅពេលដែលយើងផ្កាប់មុខទៅរកចិនយើងជួបសម័យខ្មែរក្រហមនោះអាហ្នឹងដែលយើងច្បាស់លាស់ជាមួយចិននៅពេលដែលកម្ពុជាយើងច្បាស់លាស់ជាមួយសហរដ្ឋអាមេរិកយើងជួបហើយសម័យសាធារណរដ្ឋខ្មែរបាទនៅពេលដែលយើងច្បាស់លាស់ជាមួយនឹងរុស្ស៊ីយើងជួបហើយគឺកម្ពុជាយើងក្រយើងទៅបានគេហុំព័ទ្ធសេដ្ឋកិច្ចក្រោយឆ្នាំ1979មកដល់91នោះបាទអញ្ចឹងមានន័យថាយើងមានបទពិសោធន៍ទាំងអស់ដែលថ្នាក់ដឹកនាំយើងគួររៀនសូត្រគួរយកមកគិតថាតើអ្វីជាគោលនយោបាយការបរទេសរបស់កម្ពុជាខ្ញុំគិតថាមកដល់សតវត្សទី21នេះកម្ពុជាគួរធ្វើប្រើប្រាស់គោលជំហរមួយដែលឆ្លាតវៃមានន័យថាយើងគោលជំហរឆ្លាតវៃនឹងមិនបាទគោលជំហរឆ្លាតវៃនឹងលោកសាស្ត្រាចារ្យគោលជំហរឆ្លាតវៃយើងឃើញថាបើសិនជាកម្ពុជាយើងមិនគ្រប់គ្រងភាគីណាមួយទេអាចកម្ពុជាយើងនៅស្ងប់ស្ងៀមមានន័យថាបើយើងបង្ហាញជំហរបែបហ្នឹងចង់មិនចង់គឺយើងគ្រប់គ្រងចិនកាប់មុខទៀតហើយកន្លែងនេះ
ក៏ប៉ុន្តែយើងសួរទៅវិញតើតើយើងមានផលប៉ះពាល់អីប៉ុន្តែចំណុចមួយគឺថារដ្ឋាភិបាលកម្ពុជាតែងប្រកាសឲ្យថានយោបាយចិនតែមួយទេបើសិនជាប្រមុខរដ្ឋាភិបាលប្រកាសអញ្ចឹងបានន័យថាវាដូចជាមិនមែនរឿងអីថ្មីទេឬមិនបានដល់លោកសាស្ត្រាចារ្យពួកកន្លងមកកម្ពុជារដ្ឋាភិបាលកម្ពុជាប្រកាសឲ្យថានយោបាយគឺចិនតែមួយបាទជាការពិតគោលនយោបាយចិនតែមួយកម្ពុជាគ្រប់គ្រងរួចហើយក៏ប៉ុន្តែនៅពេលនេះគឺរវាងចិនហើយនិងអាស៊ានអាស៊ានដែលមាន10ប្រទេសហើយទៅនឹងប្រទេសចិនថាតើកម្ពុជាគួរជ្រើសយកមួយណាកន្លងមកកម្ពុជាយើងបានធ្វើកាលពីឆ្នាំ2012យើងបានធ្វើកិច្ចការនឹងម្ដងគឺមិនចេញ COC ពេលនោះវាឆ្លុះបញ្ចាំងថាកម្ពុជាបង្ហាញជំហរមួយថាហាក់ដូចជាមិនគ្រប់គ្រងប្រទេសនៅក្នុងអាស៊ានរឿងសមុទ្រចិនខាងត្បូងហើយក៏ប៉ុន្តែក៏ជំហររេរាដែរថាតើគ្រប់គ្រងចិនឬយ៉ាងណាក៏ប៉ុន្តែមកដល់បច្ចុប្បន្ននេះគឺប្រកាសថាគ្រប់គ្រងចិនបើមិនគ្រប់គ្រងអាស៊ានមានថាគ្រប់គ្រងចិនបាទអញ្ចឹងប៉ុន្តែត្រឡប់ទៅវិញរឿងបញ្ហាប្រឈមកម្ពុជាយើងកាលណាយើងប្រកាសគ្រប់គ្រងប្រទេសណាមួយច្បាស់លាស់ខ្ញុំគិតថាមកទល់ពេលនេះសតវត្សរ៍ទី20នេះគឺអត់ចំណេញសម្រាប់កម្ពុជាទេពីព្រោះកម្ពុជាគឺជាប្រទេសដែលតូចប្រជាជនតិចកម្លាំងសេដ្ឋកិច្ចខ្សោយដូច្នេះយើងមិនអាចផ្ដាច់ខ្លួនចេញពីអាស៊ានបានទេបើសិនជាយើងផ្ដាច់ចេញពីអាស៊ាននៅពេលហ្នឹងមានន័យថាកម្ពុជាយើងងាកទៅរកចិនក៏ប៉ុន្តែយើងអាចត្រឡប់ទៅមើលបទពិសោធន៍ដែលយើងសហការជាមួយចិនពីកន្លងមកគឺសម័យខ្មែរក្រហមនោះបាទអញ្ចឹងអ្វីដែលខ្ញុំចង់ឃើញរដ្ឋាភិបាលខ្ញុំចង់ឃើញថ្នាក់ដឹកនាំកម្ពុជាគឺប្រើគោលនយោបាយឆ្លាតវៃធ្វើយ៉ាងណាឈរទៅលើផលប្រយោជន៍ជាតិឈរទៅលើផលប្រយោជន៍ជាប្រវត្តិពិតប្រាកដអនុដែលជាគោលនយោបាយឆ្លាតវៃពិតប្រាកដយើងមើលប្រទេសនៅក្នុងអាស៊ានផ្សេងទៀតទោះគេគ្រប់គ្រងគេមិនគ្រប់គ្រងក៏ប៉ុន្តែគេអត់បង្ហាញចំហច្បាស់លាស់បែបនេះគេនៅស្ងប់ស្ងាត់បាទខ្ញុំគិតថាបើសិនជារដ្ឋាភិបាលស្ងប់ស្ងាត់ខ្ញុំគិតថាជាជំរើសល្អជាងការដែលប្រកាសជាចំហប៉ុន្តែកន្លងមកនេះដោយលោកសាស្ត្រាចារ្យបានសង្កេតឃើញឃើញថារដ្ឋាភិបាលរដ្ឋាភិបាលកម្ពុជានឹងទទួលជំនួយច្រើនពីខាងរដ្ឋាភិបាលចិនណាអញ្ចឹងក្នុងនេះវាអាចពាក់ព័ន្ធទៅនឹងរឿងបញ្ហារឿងជំនួយទាំងហិរញ្ញវត្ថុជំនួយទាំងសម្ភារៈអីទេបាទដែលកម្ពុជាបានប្រកាសអញ្ចឹងបាទដោយសារវាមានអាប្រយោជន៍អីដែលកម្ពុជាអាចទទួលបានពីចិនបានប្រកាសអញ្ចឹងឬយ៉ាងម៉េចបាទជាការពិតកម្ពុជាទទួលបានផលប្រយោជន៍ពីចិនពីការជួយផ្ដល់ជំនួយចិនប្រើពាក្យថាជំនួយមិនមានសំណងបាទក៏ប៉ុន្តែចិនផ្ដល់ជំនួយឲ្យកម្ពុជាចិនមានបំណងបំណងទី1គឺបំណងឲ្យកម្ពុជាទទួលស្គាល់គោលនយោបាយចិនទី1រឿងទី2គឺចង់ឲ្យកម្ពុជាពិនិត្យមើលថាតើពាក់ព័ន្ធទៅនឹងសមុទ្រចិនខាងត្បូងថាតើកម្ពុជាគួរឈរយ៉ាងខ្លាំងណាបាទតើកម្ពុជាគួរដូរយកជំនួយទាំងអស់នោះឲ្យត្រឡប់ទៅវិញការគ្រប់គ្រងប្រកាសទៅគ្រប់គ្រងចិនបែបនេះឬយ៉ាងណាក៏ប៉ុន្តែអ្វីដែលសំខាន់គឺជំនួយរបស់ចិនដែលផ្ដល់មកនោះមិនមែនចិនអត់បានផលប្រយោជន៍ត្រឡប់ទៅវិញទេចិនទទួលបានផលប្រយោជន៍ច្រើនណាស់ពីការផ្ដល់ជំនួយអត់សំណងនោះបាទតួយ៉ាងដោយការប្រកាសផងរដ្ឋាភិបាលកម្ពុជាដែលគ្រប់គ្រងរឿងបញ្ហារឿងភាគីចិនអីចឹងណាបាទហ្នឹងបាទបាទអរគុណចាស់លោកសាស្ត្រាចារ្យបាទឥឡូវមុននឹងទទួលប្រិមត្តខ្ញុំមានសំណួរមកទៅកាន់លោកបណ្ឌិតមាសនេះបាទប្រសិនបើយើងនិយាយថាប្រសិនបើរដ្ឋាភិបាលប្រកាសគ្រប់គ្រងខាងហ្វីលីពីនវិញតើវានឹងមានអីកើតឡើងបាទតាកតងនឹងនយោបាយការបោះទេសផងយើងជាមួយអាស៊ានបាទហើយឬក៏ជាមួយចិនបាទលោកបណ្ឌិតបាទបាទបាទជាមុននឹងខ្ញុំឈានទៅឆ្លើយចម្លើយនៅតាមនឹងខ្ញុំសូមងាកទៅក្រៅបន្តិចទៅមើលអំពីរបៀបដែលខ្មែរយើងតំណាក់តំណងជាមួយនឹងមហាអំណាចខ្ញុំគិតថាបើនយោបាយការបោះទីរបស់ខ្មែរយើងនឹងគឺយើងស្ដាយតាំងពីដើមមកមិនមែនតែឥឡូវនេះទេហើយប្រហែលជាដោយសារតែយើងស្ដាយផ្នែកនយោបាយការបោះទីនឹងនយោបាយបោះទីក្នុងមហាអំណាចនឹងដែលធ្វើឲ្យយើងនឹងនៅតែជាប្រទេសមួយដែលងាយរងគ្រោះហើយជាប្រទេសដែលក្រីក្រជាងគេនៅក្នុងតំបន់ខ្ញុំលើកឧទាហរណ៍ពីចំនួនបារាំងនៅពេលដែលយើងពេលដែលអាណានិគមបារាំងចូលមកចម្លែកតែផ្នែកយើងនេះដែលយើងសុំជួលបារាំងឲ្យមកគ្រប់គ្រងប្រទេសយើងមកធ្វើអាណានិគមដោយថាយើងខ្លាចបាត់បង់អាដីមកបន្តិចដែលនៅសល់ហ្នឹងនេះជារឿងទី1ហើយទី2ទៀតបើយើងមកមើលទី
ដំណាក់ដំណងពីដើមមកកាលចំនួនទសវត្សឆ្នាំ60យើងឃើញថាយើងបានមានគេហៅថាមានរីត្រីទឹកខ្មុំនឹងមករយៈខ្លីដែរនៅពេលដែលយើងមានសមត្ថភាពមានលទ្ធភាពពេលនោះសង្គមក៏មករៀនពីយើងដែរការចំនួននៅក្រោមការគ្រប់គ្រងរបស់សម្ដេចជាតិនោះណាបាទយើងឃើញថានៅពេលនោះប្រទេសខ្មែរយើងបានរក្សានៅអភិជាតិភាពហើយយើងថាដូចជាមានអំណាចមានមុខមាត់ច្រើនណាប៉ុន្តែក្រោយពីយើងឃើញថាសម្ដេចជានោះចាប់ផ្ដើមមានសំណោះជាមួយនឹងសហរដ្ឋអាមេរិកតទៅទៅសង្គ្រាមវៀតណាមដំបូងយើងងាកទៅរកចិននឹងគឺងាកដោយសារតែក្នុងភាពអាសន្នទៀតមិនដឹងងាកដោយសារតែយើងប្រើការចងជាមិត្តភាពទេងាកទៅរកគេដោយសារតែយើងកំពុងរងទឹកថានេះជាដំណាក់កាលទី2ហើយទី3បើយើងទីមើលពីដំណាក់ដំណងជាមួយនឹងរុស្ស៊ីជាមួយថាអតីតថាភាពសូវៀតវិញតពេលនោះយើងពឹងគេនោះក៏ដោយសារតែយើងនៅក្រោមការគ្រប់គ្រងរបស់វៀតណាមហើយការភ្ជាប់ដំណងរវាងរុស្ស៊ីហើយខ្មែរនៅពេលនោះក៏ជាផ្នែកមួយនៃការដំណងដើម្បីសុំគេរស់ទៅលើការផ្ដល់នៅជំនួយផ្នែកយោធាហើយដែលហើយយើងសុភ័ក្រគេរហូតដល់ជាង 2,000 លានហ្នឹងគឺដល់ដុល្លារដែលនៅសពឆ្នៃជាមួយនឹងរុស្ស៊ីហ្នឹងគឺដោយសារតែការដែលយើងទៅសុំជាគេហ្នឹងជារឿងស៊ីស្រីហើយបើយើងមកមើលដំណាក់ដំណងបច្ចុប្បន្នជាមួយនឹងចិននេះទៀតក៏យើងចាក់ចងគេនេះគឺយើងឃើញថាយើងថាទោះបីជាមានដំណាក់ដំណងគ្រីទៀតនេះក៏ដោយប៉ុន្តែយើងថាដូចជាត្រូវការចិនហ្នឹងខ្លាំងជាងដែលចិនត្រូវការយើងហើយនេះបានជាមានថាចិនដោយសារតែនៅពេលដែលរដ្ឋាភិបាលខ្មែរមានការពិបាកក្នុងការប្រឈមឆ្លើយតបជាមួយនឹងការផ្ដោតលើសម្រាប់ភាពសម្រាប់ជំនួយពីប្រទេសផ្សេងៗនៅក្នុងប្រចាំប្រទេសមកគឺយើងឃើញមានតែមហាមិត្តចិនមួយទេដែលអាចយកលុយមកចាយស្រួលងាយចាយងាយខ្ចីឲ្យខ្ចីបានច្រើនទៀតបាទអញ្ចឹងនៅក្នុងស្ថានភាពខ្លះនឹងគឺធ្វើឲ្យខ្មែរយើងនឹងគាត់នៅក្នុងភាពងាយរងគ្រោះរហូតទៅបីជាយើងចង់មិនចង់ទោះបីជាយើងស្រឡាញ់ទីទីទៅឲ្យប៉ុន្តែត្រូវតែឆ្លើយការជួយទៅខាងចិនដោយសារតែយើងជាមនុស្សជាច្រើនគឺក៏យើងធ្វើការពន្យាពីច្រើនដែរបាទក្នុងនេះដែលគឺថាបើសិនជារដ្ឋាភិបាលខ្មែរអានថាមានទៅខាងទីទីគឺជាថាប្រទេសចិនក៏អាចជាមិនសบายចិត្តដែរបើអ្នកដែលសម្បត្តិអាចទៅវៀតណាមដែលជាមិត្តចាស់របស់រដ្ឋាភិបាលកម្ពុជាដែរបាទបាទដោយសារមូលហេតុអីដែរបានលោកបណ្ឌិតបាទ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 អរគុណចាស់លោកបណ្ឌិតបាទឥឡូវខ្ញុំសូមទទួលប្រិមិត្តតែម្ដងបាទណាបាទដោយសារប្រិមិត្តគាត់រងចាំបាទខ្ញុំសូមទទួលកញ្ញាស្រីមុំកញ្ញាស្នៃរុំកញ្ញាស្រីមុំនៅរាជធានីភ្នំពេញបាទជំរាបសួរកញ្ញាស្រីមុំបាទបាទកញ្ញាមានសំណួរឬមតិអញ្ជើញបាទណាបាទលោកសាស្ត្រាចារ្យសូសូចន្ទាបាទបាទជំរាបសួរបាទចាខ្ញុំចង់សួរថាការនិយាយថាគោលយោបាយការបរទេសនេះមិនហ៊ុនសែននៃលោកមនិតនឹងលោកសាស្ត្រាចារ្យបានលើកឡើងថាមានការលំអៀងទៅចិនហ្នឹងខ្ញុំស្ដាប់ទូទៅឃើញគាត់នៅហ៊ុនសែននេះនិយាយក៏មានលំអៀងទៅខាងចិនហើយនិយាយថាលក្ខណៈកាយវិការដូចជានិយាយថាកាយវិការខ្ញុំមើលទៅដូចអត់ទទួលយកបាននិយាយថាកាយវិការបែបលក្ខណៈដូចនេះមិនខ្ញុំអត់ចង់ចាក់ឲ្យលោកសាស្ត្រាចារ្យលោកមេជួយវិភាគពីកាយវិការដែលគាត់និយាយរឿងទីនោះវាត្រូវសមនឹងកាយវិការគាត់និយាយសម្ដីបែបហ្នឹងកាយវិការហ្នឹងគាត់សម្ដេចហ្នឹងគាត់និយាយហ្នឹងវាត្រូវឲ្យថាថាគុំអាជានហ្នឹងគេមានគឺគេនឹងមានអារម្មណ៍បែបម៉េចដែរវាឃើញគាត់និយាយបែបហ្នឹងណាហើយតែវាខាតអីដែលពេលណាដែលគេគាត់ចំណូលទៅខាងចិនហ្នឹងប្រទេសជាតិខាតដល់ប្រទេសជាតិនេះខាតអីដល់ប្រទេសអីដល់ប្រជាពលរដ្ឋនៃដែលគាត់គេទិញទៅខាងចិនអញ្ចឹងហើយតើគោលអីដូចជាថានៃប្រទេសសិង្ហបុរីលោកមានលើកឡើងថានេះគេយកគោលការណ៍បរទេសសំខាន់ណាគេធ្វើឲ្យគេរីកចម្រើនពីរដ្ឋគេមានភាពធូរធារអញ្ចឹងណាអញ្ចឹងគេធ្វើថាខាតអីចំណេញអីដែលខ្ញុំតែដែលគាត់ទៅនៅទៅខាងចិនហ្នឹងណាបាទហើយដូចចាឲ្យតើត្រូវតាអត់អ្នកខ្ញុំតែហ្នឹងគាត់យកគោលការណ៍គោលនយោបាយបរទេសហ្នឹងធ្វើម៉េចឲ្យយើងចំណេញដល់ជាតិហ្នឹងកុំឲ្យគាត់ទំនោរទៅខាងចិនឬគាត់ធ្វើជាមួយខាងចិនវាខាតជាតិវាខាតសេដ្ឋកិច្ចខាតប្រទេសអីចឹងតើឲ្យគាត់ត្រូវមានគោលនយោបាយបែបម៉េចពីអ្នកទៅពីគោលនយោបាយការបរទេសហ្នឹងឲ្យដើម្បីឲ្យយើងចំណេញដល់ជាតិហ្នឹងណាចាកុំឲ្យគាត់ធ្វើខាតប្រយោជន៍ជាតិអញ្ចឹងវាធ្វើឲ្យជាតិយើងក្រហើយយើងពិបាកដល់ប្រជាពលរដ្ឋណា
បាទអរគុណច្រើនបាទកញ្ញាសៃមុំដែលបានចូលរួមនៅក្នុងកម្មវិធីបាទហើយខ្ញុំបាទសូមជម្រាបថាលោកបណ្ឌិតមាននេះនឹងបាទការភ្ជាប់ទូរស័ព្ទរបស់គាត់នឹងគឺបានផ្ដាច់ទៅហើយដោយសារតែគាត់នៅទីនោះគឺមានភ្លៀងធ្លាក់ខ្លាំងពេកអញ្ចឹងយើងដើម្បីបង្ការរឿងបញ្ហាផ្គររន្ទះហ្នឹងអញ្ចឹងខាងខ្ញុំសូមផ្ដាច់បាទទូរស័ព្ទជាមួយលោកបណ្ឌិតមាននេះតែម្ដងបាទលោកខ្ញុំសូមលោកសាស្ត្រាចារ្យសូចន្ទាបាទមានអីបាទឆ្លើយទៅនឹងសំណួរផងប្រិយមិត្តផងយើងបាទលោកសាស្ត្រាចារ្យអរគុណសំណួរកញ្ញាស្រីមុំដែលលើកឡើងថាតើពាក់ព័ន្ធទៅនឹងអកប្បកិរិយារបស់សម្ដេចយុដែលលើកឡើងពីការគ្រប់គ្រងទៅនឹងប្រទេសចិននោះក៏ពិតខ្ញុំមិនធ្វើអត្ថាធិប្បាយអីពាក់ព័ន្ធទៅនឹងអកប្បកិរិយារបស់ថ្នាក់ដឹកនាំនយោបាយទេសូមទុកសិទ្ធទុកតួនាទីឲ្យប្រជាពលរដ្ឋជាអ្នកធ្វើការពិចារណាក៏ប៉ុន្តែនៅក្នុងការទូតនៅក្នុងនយោបាយអន្តរជាតិចាំបាច់ណាស់គេត្រូវការនេះមេដឹកនាំដែលមានភាពវៃឆ្លាតភាពចាស់ទុំក្នុងការបង្ហាញពីជំហរទៅប្រទេសណាមួយឬក៏ជំហរទៅសហគមន៍អន្តរជាតិដែលជំហរនោះគឺទោះជាយើងគ្រប់គ្រងប្រទេសណាក៏ដោយក៏ប៉ុន្តែសំខាន់គឺការពារឧត្តមប្រយោជន៍ជាតិជាចាំបាច់បាទប្រទេសយើងតូចយើងមិនអាចទៅអោបប្រទេសណាមួយដែលច្បាស់លាស់ដែលប្រកាសមុខផ្ដាច់មុខបាននោះទេក៏ប៉ុន្តែអ្វីដែលយើងត្រូវធ្វើគឺព្យាយាមពង្រឹងខ្លួនព្យាយាមធ្វើយ៉ាងណាឲ្យមានភាពស្មើមុខស្មើមាត់ជាមួយនឹងប្រទេសផ្សេងផ្សេងអានោះទើបជាចំណុចដែលល្អសម្រាប់ការពៀវផលប្រយោជន៍របស់កម្ពុជាយើងនោះពាក់ព័ន្ធនឹងការលើកឡើងថានៅពេលដែលកម្ពុជាយើងគ្រប់គ្រងចិនតើតើយើងខាតអីបាទមែនទែនទៅយើងមានចំណុចខាតនិងចំណេញចំណេញគឺយើងបានដូចខ្ញុំរៀបរាប់ខាងដើមគឺចំណេញពាក់ព័ន្ធទៅនឹងជំនួយជំនួយចិនផ្ដល់ច្រើនហើយជំនួយចិនមិនគិតពីប្រជាធិបតេយ្យមិនគិតពីសិទ្ធិមនុស្សទៀតក៏ប៉ុន្តែចំណេញសម្រាប់រដ្ឋាភិបាលយកលុយមកធ្វើការអភិវឌ្ឍដើម្បីបង្ហាញអំពីការធ្វើបានអនុវត្តនៅផែនការសកម្មភាពឬក៏គោលនយោបាយរបស់រដ្ឋាភិបាលនៅក្នុងអាណត្តិនីមួយៗពីព្រោះបើសិនជាទទួលជំនួយពីប្រចាំលោកជំនួយនេះគឺភ្ជាប់មកជាមួយនៅនីតិរដ្ឋភ្ជាប់មកជាមួយនៅប្រជាធិបតេយ្យសិទ្ធិមនុស្សជាដើមក៏ប៉ុន្តែអ្វីដែលយើងខាតទៅវិញគឺកម្ពុជាជាប្រទេសប្រជាធិបតេយ្យដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញយ៉ាងច្បាស់ក៏ប៉ុន្តែបើសិនជាយើងទទួលជំនួយមកហើយយើងអត់គិតពីសេរីភាពគិតពីប្រជាធិបតេយ្យគិតពីនីតិរដ្ឋទេកន្លែងហ្នឹងដែលធ្វើឲ្យនាវាកម្ពុជានឹងមិនអាចរុញទៅដល់ប្រជាធិបតេយ្យពិតប្រាកដមិនអាចធ្វើឲ្យកម្ពុជានឹងរីកចម្រើនរុងរឿងដោយអរិយប្រទេសនានាបានទេបាទក៏ប៉ុន្តែកម្ពុជាអាចនឹងនៅតែទន់ខ្សោយហើយនៅតែសុំជំនួយពីគេដដែលអញ្ចឹងអ្វីដែលសំខាន់នោះគឺកម្ពុជាពង្រឹងខ្លួនឯងនោះទើបជាជំរើសដ៏ល្អបំផុតបាទសម្រាប់លោកសាស្ត្រាចារ្យឃើញថាការបង្ហាញជំហរនឹងលោកបើតាមការគិតផងលោកសាស្ត្រាចារ្យគួរតែគ្រប់គ្រងខាងណាឬមួយក៏ខាងរដ្ឋាភិបាលកម្ពុជាគួរតែរក្សាភាពស្ងប់ស្ងាត់ដូចដែលលោកសាស្ត្រាចារ្យបានលើកឡើងអញ្ចឹងឬក៏អំពាវនាវឲ្យមានការចរចាសម្របសម្រួលគ្នាអញ្ចឹងឬយ៉ាងម៉េចបាទសម្រាប់ខ្ញុំពាក់ព័ន្ធទៅនឹងបញ្ហាសមុទ្រចិនខាងត្បូងមិនមែនទើបតែកើតឡើងនៅពេលនេះទេមែនទែនទៅគឺវាកើតឡើងតាំងពីអតីតកាលចំនួននេះគឺជាចំនួនដែលរ៉ាំរ៉ៃក៏ប៉ុន្តែបើយើងពិនិត្យមើលឲ្យជ្រៅជាងនេះមកទល់ពេលបច្ចុប្បន្ននេះអាចចំនួនចិនសមុទ្រចិនខាងត្បូងមិនមែនតែបណ្ដាប្រទេសអាស៊ានទេក៏ប៉ុន្តែប្រទេសផ្សេងទៀតដូចជាសហរដ្ឋអាមេរិកអាចនឹងឈានជើងចូលមកនៅក្នុងចំនួននេះដែរអញ្ចឹងហើយដែលកម្ពុជាយើងត្រូវធ្វើការប្រយ័ត្នប្រយែងមែនទែនពីព្រោះការបង្ហាញជំហរណាមួយគ្រប់គ្រងចិនផ្ដាច់មុខធ្វើឲ្យប៉ះទៅដល់ប្រទេសមហាអំណាចផ្សេងទៀតដែលពេលនោះកម្ពុជាខ្លាយទៅជាកូនអុកខ្លាយទៅជាប្រទេសមួយដែលរណបប្រទេសណាមួយច្បាស់លាស់អញ្ចឹងយើងឃើញហើយកន្លងមកនៅពេលដែលយើងមិនបានរក្សានៅជំហរអព្យាក្រឹតភាពច្បាស់លាស់ទេកម្ពុជាទទួលរងគ្រោះយ៉ាងច្រើនហើយមកទល់ពេលនេះខ្ញុំមិនឃើញមានការទូតនយោបាយកម្ពុជានឹងច្បាស់លាស់ឬក៏មានការឆ្លាតវៃជាងមុននោះទេបាទក៏ប៉ុន្តែកម្ពុជាយើងហាក់ដូចជារក្សាជំហរដដែលគឺនៅភាគីចិនដដែលអញ្ចឹងអ្វីដែលជាការមើលឃើញរបស់ខ្ញុំថាកម្ពុជាទី1ជំរឹះរបស់កម្ពុជាអាចរក្សាភាពស្ងប់ស្ងាត់រឿងទី1ជំរឹះទី2កម្ពុជាអាចអំពាវនាវ
ឲ្យប្រទេសដែលជាគេជំនួសគេជំនួសនឹងអាចធ្វើការដោះស្រាយដោយយោងទៅលើច្បាប់យោងទៅលើប្រវត្តិសាស្ត្រហើយនឹងពិភាក្សាគ្នារកជំរើសណាមួយដែលអាចដោះស្រាយបានដោយសន្តិវិធីជៀសវាងការជំរុញឲ្យកើតមាននៅបញ្ហានេះកាន់តែធ្ងន់ធ្ងរឡើងពីព្រោះកាលណាសមុទ្រចិនខាងត្បូងឡើងកម្ដៅមានន័យថាមិនមែនប៉ះតែប្រទេសប្រមាណនោះទេក៏ប៉ុន្តែប្រទេសនៅក្នុងតំបន់ទាំងមូលតាក់ទងសន្តិសុខក្នុងតំបន់ទាំងមូលគឺក្នុងនោះមានកម្ពុជាផងដែរបាទបាទអរគុណច្រើនលោកសាស្ត្រាចារ្យបាទ